សូមបងប្អូនមានការប្រុងប្រយ័ត្នស្រីស្អាតម្នាក់ទិញទូរស័ព្ទដៃ iPhone 11 Pro Max មិនទាន់បានមួយអាទិត្យផងត្រូវចោលខ្ចីយកទៅបាត់ខណៈពេលនេះសូមបងប្អូនមើលការកាមេរ៉ាចង់ដឹងស្លាកលេខម៉ូតូស្រាប់តែកាលពីម្សិលមិញនេះមាននារីរូបស្រស់ស្អាតម្នាក់ដែលជាម្ចាស់ករណី Facebook ដែលមានឈ្មោះថាតូតាអាយបានបង្ហោះសារថាសូមប្រុងប្រយ័ត្នល្បិចចោលឆក់ថ្មីពេលជិះ Passat ខ្ញុំប្រុងប្រយ័ត្នណាស់ដែរទូរស័ព្ទទើបទៅទិញប្រើបានមិនទាន់បានមួយអាទិត្យផង11 Pro បាទ iPhone 11 Pro Max លោកចៅខ្ចីយកទៅបាត់ Passat ទម្លាក់វាំងនូនហើយហ្នឹងមិនហ៊ានចុចរញ៉េរញ៉ៃទេស្រឡាញ់ណាស់ប៉ុន្តែមិនដោយសារតែពួកវាមានល្បិចច្រើនណាស់បាទមិនក៏ដោយក៏ពួកវាមានល្បិចច្រើនដែរបាទមានតិចនិចណាចៅបាទម្សិលមិញបាទពេលយប់ម៉ោងប្រហែលម៉ោង8ល្ងាចខ្ញុំបានជិះមកពីទិញអីញ៉ាំបាទនៅតាមផ្លូវត្រឡប់មកផ្ទះវិញម្ដុំបឹងសាឡាងរៀបបត់បាទរៀបផ្លូវចូលដល់ផ្លូវបត់ចូលផ្ទះទៅហើយនឹងក៏យកទូរស័ព្ទមកមើលតិចព្រោះឃើញពូ Passat បាទដាក់សញ្ញោបត់ចូលផ្ទះហើយពួកវាមានគ្នា3នាក់អ្នកជិះម៉ូតូ2នាក់ម៉ូតូគ្នាវា1ជីបុក Passat បាទមានជី2នាក់ណាម៉ូតូ2បាទម៉ូតូ2ហ្នឹងគឺអាម៉ូតូ1ជីបុក Passat ឬសូតាផាំងពូ Passat ក៏ចោះទៅមើលពេលនឹងបត់បាទពេលអាពេលហ្នឹងគឺបត់ចូលផ្ទះរៀងស្ងាត់កន្លែងស្ងាត់បន្តិចហើយខ្ញុំក៏ទម្លាក់ទូរស័ព្ទចោះងាកមកមើលដែរប៉ុន្តែមានគ្នាវាម្នាក់ទៀតជីម៉ូតូ Scoopy ពណ៌ខ្មៅបាទពេលឃើញខ្ញុំងាកមើលអញ្ចឹងវាវាវាងនូនចូលកញ្ចក់ទូរស័ព្ទបាទចូលកញ្ឆក់បាទចូលកញ្ឆក់ទូរស័ព្ទរបស់ខ្ញុំទៅបាត់តែម្ដងចុះស្រែកចាប់ចោលបាទចុះស្រែកចាប់ចោលចាប់ចោលហើយមានគេតាមហើយតាមមិនទាន់ទៀតបាទនេះជាល្បិចថ្មីរបស់ចៅបាទត្រូវប្រុងប្រយ័ត្នអានេះគឺជាចំណុចមួយដែលគាត់បានបង្ហាញពីបទពិសោធន៍របស់គាត់អញ្ចឹងប្រិមត្តដែលស្ដាប់នឹងត្រូវតែមានការផងប្រយ័ត្នបាទបាទរឿងមួយទៀតឈឺចាប់និងឈឺចិត្តខ្លាំងណាស់ខ្មែរមិនជួយខ្មែរទេនៅតាមដងផ្លូវថានៅចិត្តនឹងមានហាងទូរស័ព្ទមួយគេមានកាមេរ៉ាសុវត្ថិភាពសាក់សុំគេមើលមើលក្រែងឃើញស្លាកលេខម៉ូតូចៅដល់ទៅសុំឆែកឆេរបាទសុំឆែកគាត់ថាអត់មានអ្នកចេះឆែកដល់ខ្ញុំចេញមកក្រៅហាងសួរគេមានអ្នកណាចេះឆែកកាមេរ៉ាអត់ដល់ងាកមើលហាងនឹងទាញទ្វារបិទបាត់ទៅហើយបាទទាញទ្វារបិទតែម្ដងយុគមិញមិនដឹងវាយកស្អីមកបុកជើងទេបាទលើឈឺណាស់បាទនេះគឺជារឿងថ្មីទីដែរបាទរឿងថ្មីទៀតហើយសំខាន់គឺគាត់ជាស្អីស្អាតស្អីស្អាតហើយគាត់ជី Passat បាទជី Passat មិនដឹងថាចៅនេះវាមានបំណងសាហាវអញ្ចឹងទេគាត់មុនដំបូងគាត់ឃើញថាមានម៉ូតូទៅបុក Passat របស់គាត់លើផ្សួរផាំងបាទអញ្ចឹងក៏គាត់ចូលទៅមើលទៅតម្លាក់ទូរស័ព្ទចោលបាទកន្លែងនេះគឺជាកន្លែងតិចនិចមួយណាខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបើសិនជាគាត់កាន់ទូរស័ព្ទនៅពេលដែលមានចៅឬក៏ Passat បុកអញ្ចឹងទៅឬសូផាំងអីកាន់ទូរស័ព្ទជាប់ទៅបាទកាន់ទូរស័ព្ទជាប់ឬក៏ដាក់នៅក្នុងកាបូបវិញអញ្ចឹងណាបាទអាហ្នឹងយើងអាចគេផត់ប៉ុន្តែចៅនេះវាឆ្លាតដែរបាទចៅវាឆ្លាតវាមានតិចនិចរបស់វាណាបាទវាបុកផាំងវាធ្វើឲ្យយើងនេះស្លិនស្លោស្លិនស្លោអញ្ចឹងយើងតម្លាក់ទូរស័ព្ទចៅសិនដោយសារតែគាត់ទុកចិត្តរឿងវាងនូនរបស់ Passat ហ្នឹងបាទមានអីចៅម្នាក់ទៀតបាទវាជិះពីរនាក់បាទមួយធ្វើបុកមួយទៀតវាលួចចាំកញ្ឆក់យកកញ្ឆក់យកទៅបាត់បាទកន្លែងហ្នឹងគឺជាបទពិសោធន៍ថ្មីមួយដែលបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នព្រោះនេះកើតឡើងហើយអញ្ចឹងនៅពេលថ្ងៃក្រោយថ្ងៃអីហ្នឹងគឺកុំប្រហែសអសោះរឿងបញ្ហាដែលទូរស័ព្ទឬក៏កាបូបលុយកាបូបអីហ្នឹងគឺកុំប្រហែសបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជាសៀននិងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា